លោក Donald Trump ថាមិនគួរឲ្យជឿចំពោះទង្វើបាញ់ប្រហារបែបនេះអាចកើតឡើងក្នុងសហរដ្ឋអាមេរិកនោះទេ ពេលវេលាល្អពេលវេលាជាមួយគ្រុឌលោក Donald Trump បានរៀបរាប់នៅលើបណ្ដាញសង្គមទ្រូ Social លើកដំបូងក្រោយហេតុការណ៍បាញ់ប្រហារក្នុងពិធីជួបជុំនៅរដ្ឋ Pennsylvania សាររបស់លោក Donald Trump មានខ្លឹមសារថាខ្ញុំត្រូវបានគេបាញ់ដោយគ្រាប់កាំភ្លើងមួយគ្រាប់ចំផ្នែកខាងលើនៃត្រចៀកខាងស្ដាំរបស់ខ្ញុំខ្ញុំបានដឹងភ្លាមៗថាមានអ្វីមួយខុសឆ្គងដែលខ្ញុំបានឮសំឡេងសឹកសួលហើយបាញ់ប្រហារភ្លាមៗនោះមានអារម្មណ៍ថាគ្រាប់កាំភ្លើងបានរហែកស្បែកខ្ញុំលោកបានបន្ថែមថាបន្ទាប់ពីឃើញឈាមហូរជាច្រើនទើបលោកបានដឹងថាមានអ្វីកើតឡើងលោកបានថ្លែងអំណរគុណដល់សេវាសម្ងាត់របស់សហរដ្ឋអាមេរិកនិងកងកម្លាំងអនុវត្តច្បាប់ទាំងអស់សម្រាប់ការឆ្លើយតបយ៉ាងរហ័សលើការបាញ់ប្រហារដែលទើបតែបានកើតឡើងនៅទីក្រុង Butler រដ្ឋ Pennsylvania ទន្ទឹមនោះលោក Donald Trump ក៏បានចូលរួមរំលែកទុក្ខដល់គ្រួសារសពជនរងគ្រោះនិងគ្រួសារអ្នករងរបួសយ៉ាងធ្ងន់ធ្ងរផងដែរខណៈលោកបានលើកឡើងថាឬមិនគួរជឿទង្វើបែបនេះអាចកើតឡើងក្នុងសហរដ្ឋអាមេរិកហើយនៅពេលនេះលោកមិនទាន់ដឹងព័ត៌មានអ្វីអំពីឃាតករដែលបានស្លាប់បាត់បង់ជីវិតនៅឡើយទេពេលវេលាល្អពេលវេលាជាមួយគ្រុឌ